បាននិយាយពីការអភិវឌ្ឍតំបន់ពាណិជ្ជកម្មផ្សារទំនើបដំណើរឋានកណ្ដូអ្នកណានណាក៏នាំគ្នាក្រឡេកទៅទិសខាងត្បូងនៃរាជធានីភ្នំពេញដែរពូលគឺតំបន់នៅសងខាងមហាវិថីសម្ដេចតេជោហ៊ុនសែនឬហៅថាផ្លូវ60ម៉ែត្រនេះតែម្ដងគ្រាន់តែផ្លូវ60ម៉ែត្រនិងផ្លូវក្រវ៉ាត់ក្រុងទី2ដែលឆ្លងកាត់តំបន់60ម៉ែត្រនេះបើកឲ្យប្រើប្រាស់ភ្លាមផ្សារទំនើបអ៊ីអនរបស់ប្រទេសជប៉ុនប្រកាសបើកសាងសង់សាខាទី3របស់ខ្លួននៅតំបន់ផ្លូវ60ម៉ែត្រនេះភ្លាមបន្ទាប់ពីប្រដាក់គ្នាដូចខ្ចងក្រុមហ៊ុនអចលនៈទ្រព្យធំៗនាំគ្នាសម្រុកទៅអភិវឌ្ឍគម្រោងតំបន់ពាណិជ្ជកម្មលំនៅឋានផ្សារទំនើបនិងខុនដូជាដើមនៅតំបន់នេះយ៉ាងកក្រឹកកក្រែងលោកអុកញ៉ានួនរិទ្ធីអគ្គនាយកក្រុមហ៊ុនអចលនៈទ្រព្យ KFA បានឲ្យដឹងថាហេដ្ឋារចនាសម្ព័ន្ធធំទូលាយខ្វាត់ខ្វែងតភ្ជាប់ទៅគ្រប់ផ្លូវជាតិសំខាន់ៗបានធ្វើឲ្យខណ្ឌមានជ័យពលគឺតំបន់ក្រុងរណបអ៊ីងស៊ីធីដែលគេហៅជាធម្មតាថាតំបន់ផ្លូវ60ម៉ែត្រក្លាយជាតារាកំពង់រះសម្រាប់ការវិនិយោគសាងសង់តំបន់ពាណិជ្ជកម្មបុរីលំនៅឋានផ្សារទំនើបជាដើមបើយើងរាប់ទៅយើងឃើញថាចាប់តាំងពីគីឡូទី1ក្បាលខ្នល់ទៅមិនក្រោម3ទៅ4ក្រុមហ៊ុននេះរបស់ក្រុមហ៊ុនចិនហើយនិងក្រុមហ៊ុនសិង្ហបុរីដែលគាត់បោះទុននឹងការសាងសង់អគារខុនដូនិងអគារពាណិជ្ជកម្មយើងឃើញហើយហើយអ្វីដែលជាការចាប់អារម្មណ៍ខ្លាំងផុសយើងនោះគឺដោយសារតែបុរីពេញហួតដែលគាត់ជាក្រុមហ៊ុនមួយឈានមុខក្នុងការផ្ដល់លំនៅឋានលំដាប់ថ្នាក់អន្តរជាតិដែលគិតអំពីផាសុខភាពប្រជាបរតឬក៏ផាសុខភាពអតិថិជននៃគាត់ជឿនោះគឺគាត់រត់តាមបទដ្ឋានរបស់នៅក្រសួងរៀបចំណានដែរដែលធ្វើឲ្យមានការស្រូបទាញថែមទៀតគឺផ្សារអ៊ីអនទាំងអស់នេះហើយដែលធ្វើឲ្យផ្លូវ60ម៉ែត្រកាន់តែមានការតាក់ទាញថែមទៀតលោកអុកញ៉ាបន្ថែមទៀតថាផ្សារទំនើបអ៊ីអនដ៏ជោគជ័យរបស់ប្រទេសជប៉ុនដែលប្រកាសបើកសាខាទី3នៅតំបន់ផ្លូវ60ម៉ែត្រក្នុងទីក្រុងរណបអ៊ីងស៊ីធីនេះរួមទាំងសាលាអន្តរជាតិដ៏ធំបំផុតដែលមានវត្តមាននៅទីនោះស្រាប់ក៏ជាកត្តាស្រូបទាញការវិនិយោគទៅកាន់តំបន់នេះដែរបើតាមសន្ទុះនៃការវិនិយោគនិងការអភិវឌ្ឍនៅតំបន់មហាវិថីសម្ដេចតេជោហ៊ុនសែនឬផ្លូវ60ម៉ែត្រដែលកំពុងបោះពួយយ៉ាងលឿនដូចឃើញសពថ្ងៃនេះក្នុងពេលដ៏ខ្លីខាងមុខតំបន់នេះនឹងផុសរូបរាងជាទីក្រុងរណបរស់រវើកបង្អួតសម្រស់ប្រកួតគ្នាទៅនឹងតំបន់កណ្ដាលរាជធានីភ្នំពេញជាក់ជាមិនខាន។